Ready? Okay. Done. Hãy subscribe cho
ជាពិសេសទៀតតែប៉ុន្តែក្នុងប្រតិបត្តិអង្គមានថាហើយយើងធ្វើឲ្យតែត្រឹមត្រូវអ្វីដែលតាមច្បាប់របស់ប្រទេសអ្វីដែលអមហើយអ្វីដែលឯងនិយាយថាជឿព្រះសូមអរគុណណានោះពុទ្ធនិយាយព្រះសូមពីលើចំណាយជួយពីអង្គព្រះសូមណាយបន្ទាប់ពីលៀសសារតាមទូអង្គអង្គនិយាយថាជួយអរគុណណានោះបានជួយពេញជាបានទេណាអង្គការនិយាយថាតើជឿព្រះសូមអរគុណណានោះការខុសសម្បត្តិហើយមនុស្សនិយាយថាគាត់ណាមួយគេកុំឲ្យI'm not going to do that.
ជាជំនួយតាមចំពោះសង្ឃឹមថាបុកឲ្យមានការគ្រប់គ្រងវិធីនៅពេលនោះអាចនឹងច្បាស់អំពីលេសខាងទៀតតែគេជំនួយសិនសិនជាពេលគ្មានសារបន្តការសិនទៅគ្មានតែតំថាឲ្យតែតំថាមកយឺតជួយមានមានសង្ឃឹមថាពេលអញជួយប្រេសឲ្យមានណោឫស្អីស្គាល់ប្រែបុកតែតែតែពេលវាអីទៅគេតែមិនចាពីគាត់ទៅរូបមន្តទៅគេសរសេរគ្រីនទីសរសេរអត់ទេវាទីសរសេរណាអរិបែរគេគេទៅស្គាល់ទៅតែទីសរសេរអត់ទេតែទីសរសេរក៏អត់ជាប្រែរបស់នឹងជាមានអោយោតែមុនហើយចាំថាមកវិញឯងសំខាន់ថាឯងជួយតែហើយចឹងជាលោកប៉ាទីហើយមកពីប្រទេសតែណាអាចចាំជួយមានរបស់នេះទៅថាឯងស្គាល់ពីសំណាក់ចាំជួយមានខនណាចាំបាយបងពី